ប្រពន្ធចូលចិត្តសួរនាំសំនួរដដែលដដែលសួរថាបើនាងលែងស្អាតហើយចាំងស្នេហ៍ទៀតទេបើឆ្លើយនៅស្រឡាញ់ក៏មិនជឿដែរបើឆ្លើយថាអត់នឹងមិនរកបាយទឹកមានប្រពន្ធមានអីមិនល្អមិនគួរឲ្យនាងខូចចិត្តគេថាគូជីវិតធ្វើបនរាប់ជាតិទើបជួបហើយអ្វីដែលសំខាន់គឺស្រីម្នាក់គត់ស្រឡាញ់បងខ្លាំងបំផុតជីវិតខ្លួនឯងសឹងមិនខ្វល់ថ្ងៃក្រោយអូនប្រែជាវ័យក៏ប្តីនៅស្រុកខ្លាញ់ស្ងួនក្តីសុខរបស់បងឃើញអូនមានសុភមង្គលសេរីភាពលែងសំខាន់មានប្រពន្ធដូចនីមលព្រមគ្រប់ពេលបងយល់តែភាពកងក្តៅពីមាសមេអូនគឺជាមនុស្សម្នាក់សំខាន់ជាងគេក្នុងជីវិតបងមិនមែនល្អតែបងបងឬស្មោះមួយខាងណាស់ពេលចង់រស់ក្បែរគ្នាដល់ចាស់ឲ្យដូចម៉ាក់ប៉ាយើងដែរសុខទុក្ខរួមគ្នារហូតចិត្តមានក្តីស្រមៃចង់មានអ្វីៗគ្រប់យ៉ាងដើរគ្រប់កន្លែងចង់ទៅទៅធ្វើបុណ្យរួមគ្នាពេលចាស់មានចៃបងនៅតែគេងកាយភ្លើទួងត្រូវគេហៅថាតាយាយទួងថ្ងៃក្រោយអូនប្រែជាវ័យក៏ប្តីនៅស្រុកខ្លាញ់ស្ងួនក្តីសុខរបស់បងឃើញអូនមានសុភមង្គលសេរីភាពលែងសំខាន់មានប្រពន្ធដូចនីមលព្រមគ្រប់ពេលបងយល់តែភាពកងក្តៅពីមាសមេអូនគឺជាមនុស្សម្នាក់សំខាន់ជាងគេក្នុងជីវិតបងមិនមែនល្អតែមួយខាងណាស់ពេលចង់រស់ក្បែរគ្នាដល់ចាស់ឲ្យដូចម៉ាក់ប៉ាយើងដែរសុខទុក្ខរួមគ្នារហូតថ្ងៃក្រោយអូនប្រែជាវ័យក៏
ប្តីនៅស្រឡាញ់ស្ងួនក្តីសុខរបស់បងឃើញអូនមានសុភមង្គលសេរីភាពលែងសំខាន់មានប្រពន្ធដូចនិមលព្រមគ្រប់ពេលបងយល់តែភាពកង់ក្តៅពីមាសមេអូនគឺជាមនុស្សម្នាក់សំខាន់ជាងគេក្នុងជីវិតបងមិនមែនល្អតែបងបងឬស្មោះមួយខាងឡើងពីចង់រស់ក្បែរគ្នាដល់ចាស់ឲ្យដូចមកប៉ាយើងដែរសុខទុក្ខរួមគ្នារហូត